madmen, missionaries, relief workers, journalists, and backpackers and westerners come to behave badly. ជាជ្រាបចុកដៃដោយព្រៃអន្តរៈក្អួតលើកងបីរៀបពីនឹងធ្លាក់ទាំងបីបុណ្យអ្នកទឹករលកបងមន់ស្រែពីរបើកំឡុងនៅតំបន់អាស៊ីបារាំងប្រហែលខ្លែងពីនឹងឈីបានតែអារម្មណ៍ដល់បងចាន់ធីជីកតុកតុកជួនដល់សុកចំការបង្ហាត់ពួកគាត់រៀបស្រីប្រមាឲ្យភ្លូថ្នោតជួបពុកតាអចារ្យបដូររសជាតិគ្នារូបិនសូរ៉ាយូយូជួបគ្នាអន្តរ័យកថាសួស្តីចាប់ដៃគ្នាមកបាយក៏បានព្រោះពេលសពថ្ងៃរូបិនបរិស្ថាន Oh no កុំមកបាក់អូណូជីបួនអ្នកប្រយ័ត្នពោពោយ៉ាងទៅទីចូលលោត្រង់កូនសាត់បង្ហាត់ឲ្យប្លោមើលជាតិអកលប្រកាន់ចុងកូនតែរួចខ្លួនបាជីស៊ីក្លូបាទុំខ្លាំងឲ្យគេមកយកលោកបារាំងទៅកាន់ហ៊ីសហូ